មរហរមិនដែលនឹងប្រែប្រួលហើយពុំអាចគាត់បានចំដែលចិត្តក្បត់តើអូនជារងជាតិឬអ្វីបានជាមិនដែលរំភើបក្នុងចិត្តដាអូនស្រឡាញ់មកផងថាតែមិនដែលណាតែស្ដាយចិនតែម៉ែអូតែជាជនចិត្តតែនឹងក្បត់គ្មានមេតាគ្មានមេតានឹងដួងចិត្តដែលរលួយក៏ពុំអាចបដោបានពេញចិត្តភាពឆ្ងាយៀងដែលស្បុតស្បាយពីគ្រាមុនពេលដូចសុបិនទៅរត់ទៅវត្តតាតែគុំគួននឹងក្តីស្នេហាជំរើស្មើគ្នាចិនគុំព្រីងងៀមណាតែដាយពេលតែប្រឡងទៅអូនមានមេតាមកទីឡើយអូដល់រូបបងដល់រូបបងមិនដែលយល់មិនស្គាល់ឡើយណា
ยนิยายถ้าเมียนนิสัยบ้านชื่อตัวหนึ่งบอสรอลายใส่บอสรอลายใส่จะใครรุมตึงคือรุมตัวหนึ่งไอเรียมรุมตึงอมวยชีวิตភ្លឺភ្លេងផ្ទៃមេឃងងឹតព្រះស្មីក៏បាននាំឲ្យដួងច័ន្ទខ្ញុំអត់សង្ឃឹមរីដល់មកភ្លៀងស្រលលឹមសូកក៏ក្រឹមក្រហមងន់លើពុំមានស្រាស្រាសូរុនតែខ្លាំងភួងផាំងអត់ស្បើយអូទ្រូងខ្ញុំអើយពុំមានឡើយឡើយទីក្តីរំខានអញសង្ឃឹមថាខ្ញុំនឹងបានឆោមកែវកល្យាណដែលចិត្តគិតស្មានបានរួមវាសនាអូភ្លៀងអើយភ្លៀងមិនទៀងសូនហើយនាងប្រងើយគ្មានមេត្តាដល់ខ្ញុំផងដែលរងទុក្ខាតែកាចាំសច្ចាលុត្រាតែថ្ងៃថ្វីត្បិនតែចិនគេងឥតសង្ឃឹមតែពក្រហមគំរាមឲ្យខ្ញុំនឹកងំរាល់ថ្ងៃអូវាសនាគួរណាប្រណី
ដល់ដួងហារតីព្រោះខ្ញុំមកឡាយលោកសាយសងខាបានតែចិនកេងអិនសងខាងតែអូប្រងគំរាមអត់ខំនឹកមុំរាល់ថ្ងៃអូមានស្មាគួណាប្រណីដល់ដួងហារតីព្រោះខ្ញុំមកឡាយលោកស្រីសងខា